ngày mình toàn rẽ phóng tiên conប្រញាប់ប្រញាល់ទៅទៀតហើយបងប្អូនគឺទៅតំបន់អង្គរទិសដៅទៅមើលថ្ងៃរះនៅស្រះស្រង់តាមផ្លូវចូលអាប់បែកផ្សែងមកដល់កសិនអង្គរបត់ស្ដាំរស់រាន់ដែរតែទម្រាំតែទៅដល់ស្រះស្រង់ប្រហែលជាថ្ងៃរះបាត់ហើយមើលទៅជំរាបសួរពុកម៉ែបងប្អូនឥឡូវនេះ admin Style មកដល់ស្រះស្រង់ហើយថ្ងៃក៏រះផុតតែក្នុងស្រះនៅតែចុះអាប់នៅឡើយទេបងប្អូនបើបងប្អូនមកទស្សនាស្រះស្រង់នៅពេលព្រឹកយើងអាចអង្គុយគយគន់មើលថ្ងៃរះពីទិសខាងកើតនៅពេលដែលថ្ងៃរះមកពន្លឺព្រះអាទិត្យនឹងចាំងជះទៅលើផ្ទៃទឹកមានពន្លឺភ្លឺភ្លេងហើយក៏អាចថតរូបភាពស្អាតផ្សេងទុកជាអនុស្សាវរីយ៍បានផងដែរតែបើបងប្អូនមកលេងពេលល្ងាចវិញយើងអង្គុយនៅជ្រុងខាងកើតមើលថ្ងៃលិចដែលមានពណ៌មាសក្រហមឆ្អិនឆ្អៅចាំងជះស្រមោលមកលើផ្ទៃទឹកគួរឲ្យពេចពិលរមិលមើលក្រៃលែងបងប្អូនស្រះស្រង់មានទីតាំងស្ថិតនៅក្នុងភូមិស្រះស្រង់ខាងត្បូងឃុំនគរធំស្រុកសៀមរាបនិងខេត្តសៀមរាបខាងកើតប្រាសាទបន្ទាយក្តីនិងនៅទិសខាងលិចនៃបារាយណ៍ខាងកើតដែលមានបណ្ដោយប្រវែង780ម៉ែត្រនិងទទឹង380ម៉ែត្របងប្អូននៅក្នុងសៀវភៅមគ្គទេសអាណាចក្រអង្គរបានបរិយាយថាស្រះទឹកដ៏ធំមួយនេះកសាងឡើងដោយវិន្ទ្ររីមាថនដែលជាស្ថាបត្យកររបស់ព្រះបាទរាជេន្ទ្រវរ្ម័នទី2ក្នុងឆ្នាំ944ដល់ឆ្នាំ968ហើយត្រូវបានកសាងបន្ថែមនៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7នៅចុងសតវត្សទី12ចំណែកឯឈ្មោះស្រះស្រង់គឺជាឈ្មោះដែលប្រជាជននៅក្នុងតំបន់អង្គរហៅតគ្នាស្រះស្រង់ត្រូវបានសាងសង់ឡើងដោយមានកាំជណ្ដើរព័ទ្ធជុំវិញហើយមានព្រះពន្លាកិត្តិយសខ្ពស់មួយដែលសាងអំពីថ្មបាយក្រៀមលាយជាមួយនឹងថ្មភក់ព្រះពន្លានេះប្រហែលជាទីកន្លែងដែលព្រះមហាក្សត្រគង់ប្រថាប់ជួបជុំជាមួយនឹងមន្ត្រីនៅលើព្រះពន្លាក្បែរមាត់ទឹកមានរូបចម្លាក់សត្វតោនិងបង្កាន់ដៃនាគដែលនៅផ្នែកនៃក្បាលនាគមានរូបបក្សីគ្រុឌត្រដាងស្លាបនៅចន្លោះក្បាលនាគទាំងនោះស្រះមួយនេះមានទឹកជាប់ជានិច្ចពេញមួយឆ្នាំមានទេសភាពព័ទ្ធជុំវិញស្រស់បំព្រងប៉ុន្តែគ្មានប្រព័ន្ធបង្ហូរទឹកចេញចូលទេបងប្អូនស្រះនេះពឹងទៅលើទឹកភ្លៀងនិងទឹកក្រោមដីដែលជ្រាបចូលមកសុទ្ធសាធបងប្អូនបើតាមអ្នកបុរាណវិទូមួយចំនួនបានអះអាងថាស្រះនេះធ្វើឡើងមិនមែនមានតួនាទីសម្រាប់ស្រោចស្រពកសិកម្មឬក៏ជាទីសក្ការៈដោយកសិនអង្គរឬក៏បារាយណ៍នោះទេគឺកសាងឡើងដើម្បីជាទីកន្លែងកម្សាន្តរបស់ព្រះរាជានៅកណ្ដាលស្រះមានកូនប្រាសាទតូចមួយជាទីកន្លែងដែលព្រះរាជាយាងតាមទូកទៅក្រសាលនិងស្ដាប់តន្ត្រីផ្សេងប្រាសាទតូចនេះកាលពីមុនបាក់បែកលិចលង់ទៅក្នុងបាត់ស្រះអស់ហើយទើបតែពេលថ្មីនេះក្នុងអំឡុងខែមិនិនាឆ្នាំ2020ត្រូវបានអ្នកជំនាញនៃអាជ្ញាធរជាតិអប្សរាចាប់ផ្ដើមបើកការដ្ឋានជួសជុលឡើងវិញដោយប្រើរយៈពេល9ខែជួសជុលរួចជាស្ថាពរក្រោមការឧបត្ថម្ភថវិការបស់លោកជំទាវអុកញ៉ាសៀងច័ន្ទហេងដែលជាប្រធានក្រុមហ៊ុនហេងអភិវឌ្ឍន៍និងបើកឲ្យសាធារណជនចូលទស្សនានៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2021បងប្អូននៅរដូវនេះទឹករៀងរាក់បន្តិចហើយតែបើនៅរដូវវស្សាវិញទឹកច្រើនទេសភាពជុំវិញក៏រឹតតែស្អាតអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូទិដ្ឋភាពស្រះស្រង់ជាមួយនឹងការបរិយាយតិចតួចនេះប្រសិនបើពុកម៉ែបងប្អូនមកទស្សនាគួរតែមកមើលពេលព្រឹកដើម្បីមើលថ្ងៃរះឬក៏មកពេលល្ងាចដើម្បីមើលថ្ងៃលិចទេសភាពនិងទិដ្ឋភាពនៅទីនេះពិតជាស្រស់ស្អាតរ៉ូមែនទិកមែនចាអរគុណសម្រាប់អ្នកថ្មីកុំភ្លេចណាជួយ Subscribe ឲ្យ Channel Style ម្នាក់មួយផងជួយ Like ជួយ Share ខ្ញុំនឹងមានវីដេអូថ្មីបន្តទៀតអរគុណជម្រាបលា